ណូត9ឆ្នាំមុនទទួលបានការតាក់ទាញច្រើនទៅលើរូបរាងអេក្រង់កាមេរ៉ាកម្លាំងម៉ាស៊ីននិងមុខងារទំនើបទំនើបមួយចំនួនវាក៏ជាស្មាតហ្វូនបិចដែលលក់ដាច់ខ្លាំងនៅក្នុងឆ្នាំ2018ផងដែរពេលនេះឆ្នាំនេះពិភពលោកបានកំពុងរង់ចាំវត្តមានរបស់កំពូលស្មាតហ្វូនបិចចំនួនថ្មីនោះគឺជា Galaxy Note 10 Series វាទៅតែថ្មីៗនេះដែរទេដែលក្រុមហ៊ុន Samsung បានបញ្ចេញ Galaxy Note 10 Series របស់ខ្លួនជាផ្លូវការដែលពេលនោះត្រូវនៅម៉ោង3ទៀបភ្លឺឈានចូលថ្ងៃទី8សីហាមកនៅក្នុងប្រទេសយើងអញ្ចឹងដើម្បីកុំឲ្យខាតពេលខ្ញុំក៏បានធ្វើជាវីដេអូ hand on clay ពី Samsung Galaxy Note 10និង Note 10 Plus ឲ្យគ្នាយើងបានឃើញត្រួសត្រាសពីវាជាមុនសិនមុននឹងពេលដែលវាទាំងពីរនេះហោះមកដល់ Office របស់ Cambo Report សួស្តីអ្នកទាំងអស់គ្នាខ្ញុំបារិតស្វាគមន៍មកកាន់វីដេអូបង្ហាញពីចំណាប់អារម្មណ៍ដំបូងនៃការចាប់កាន់ Galaxy Note 10និង Note 10 Plus ចំណាប់អារម្មណ៍ដំបូងដែលខ្ញុំទទួលបាននៅពេលដែលចាប់កាន់ Smartphone ទាំងពីរម្ដងនេះគឺថាវាស្រួលកាន់ពេញដៃមែនទែនជាមួយនឹងរចនាបទបែប Premium តែម្ដងបើសិនជាអ្នកទាំងអស់គ្នាបានស្គាល់និងតាមដានខ្ញុំពីមុនមកនោះអ្នកប្រកាសជាដឹងថាខ្ញុំគឺជា Fan ត្រកូល Note របស់ Samsung ជាយូរមកហើយប៉ុន្តែពេលដែលបានដក Note 9របស់ខ្ញុំមកផ្ទឹមជាមួយនឹង Note 10ឆ្នាំនេះឃើញថា Error found Note 10ឆ្នាំនេះមានរចនាបទរូបរាងខុសគ្នាសឹងតែទាំងស្រុងពីម្ដងមុនខាងក្រោយនេះក្រាលដល់កញ្ចក់រលោងដែលងាយនឹងចាំងផ្លាតមកឃើញមុខរបស់យើងវិញវាស្អាតប៉ុន្តែក៏ងាយរអិលហើយឆាប់កូពីស្នាមរាមដៃផងដែរបាននិយាយពីពណ៌នៃផ្នែកខាងក្រោយរបស់ Note 10 Plus មួយនេះវិញពេលដែលចាំងពន្លឺទៅវាដេញពណ៌បានស្អាតដូចទៅនឹងអន្ទនុទៅហើយ Cool ទៅលើផ្នែកអេក្រង់របស់វាវិញវាទាំងពីរបដូរមកប្រើអេក្រង់ប្រជ្រុយកណ្ដាល Infinity O ដើម្បីឲ្យអេក្រង់កាន់តែលាតធំប្រមាណជាង 90% និងកាត់កែមកាន់តែខ្លីបំផុត Note 10 Plus មានការវិវត្តអេក្រង់បានល្អជាមួយនឹងទំហំធំបំផុតដល់ទៅ 6.8 អ៊ីងគឺជាប្រភេទ Dynamic AMOLED និងអាចបង្ហាញរូបភាពបាននៅក្នុងកម្រិត Quad HD Plus ជាមួយនឹង Density 498 PPI ដល់ Like Note 10ធម្មតាមានអេក្រង់ទំហំ 6.3 អ៊ីងគឺជាប្រភេទ Dynamic AMOLED ដូចគ្នាប៉ុន្តែវាត្រូវបានបញ្ចុះ Resolution មកត្រឹមតែកម្រិត Full HD Plus ប៉ុណ្ណោះជាមួយនឹង Density អេក្រង់ 401 PPI ទៅលើកម្លាំងម៉ាស៊ីនវិញត្រកូល Note ទាំងពីរនេះមានសមត្ថភាពប៉ុនគ្នាដោយសម្រាប់ទីផ្សារស្រុកយើងវាប្រើ CPU Octa-Core រត់បាននៅក្នុងល្បឿន 2.7 GHz GPU Mali G76MP12 និងមានឈីបជាប្រភេទ Exynos ចំនួនចុងក្រោយ9825 7 nanometer និងដំណើរការដោយ Android Pie ជាមួយនឹង Spike Interface គឺជាប្រភេទ One UI ចំនួន 1.5 ចំណុចដែលខុសគ្នានោះគឺថា Note 10មាន RAM ទំហំ 8 GB និងអមផ្ទុកទិន្នន័យ 256 GB ដែល Note 10 Plus មាន RAM ដល់ទៅ 12 GB និងអមផ្ទុកទិន្នន័យជាជម្រើស 256 ឬ 512 GB សម្រាប់ផ្នែកកាមេរ៉ាក្រោយវិញគឺ Note 10 Plus មានដល់ទៅ4គ្រាប់16 megapixel គឺជា Ultra Wide Camera 12 megapixel គឺជា Wide Angle Camera និង12 megapixel ផ្សេងទៀតគឺជា Telephoto ប៉ុន្តែសម្រាប់មួយគ្រាប់នេះវិញវាគឺជា Depth Vision Camera ដែលសម្រាប់ជំនួយនៅក្នុងការថតនៅកន្លែងដែលខ្សោយពន្លឺដោយឡែក Note 10មានកាមេរ៉ាដូចទៅនឹង Note 10 Plus ដែរអ្វីដែលខុសនោះគឺវាពុំមានក្របឡែនជា Depth Vision Camera នេះឡើយខ្ញុំក៏បានតេស្តទៅលើកាមេរ៉ាក្រោយរបស់វាទាំងពីរនេះដែរវាធ្វើការបានល្អមែនទែនទាំងការចាប់ប្លង់ដំណើរការថតនិងមុខងារដែលមានបំពាក់នៅលើវាអ្វីដែលជាចំណុចឆ្ងាញ់នៃកាមេរ៉ាក្រោយរបស់វាទាំងពីរនេះគឺជាមុខងារ Live Focus វាកាត់ស្នាមព្រាល Background បានល្អជាងមុនជាមួយនឹងការផ្លាស់ប្ដូរ Effect បានច្រើនណាមួយវាក៏មានមុខងារទប់លំនឹងបានកាន់តែល្អជាងមុនផងដែរសម្រាប់ប្រជ្រុញដែលនៅចំកណ្ដាលនៃ Smartphone ទាំងពីរនេះវាគឺជាកាមេរ៉ាមុខដែលមានទំហំ10 Megapixel អាចថតរូបភាពបានច្បាស់ព្រមទាំងអាចដំណើរការមុខងារមួយចំនួនដោយទៅនឹងកាមេរ៉ាក្រោយរបស់វាផងដែរ
ត្រកូល Northern Series ក៏មកជាមួយទៅនឹងការវិវត្តនៃ Big S Pen បានកាន់តែឆ្លាតនិងទំនើបជាងមុនផងដែរយើងអាចប្រើវានៅក្នុងការកត់ត្រាបានកាន់តែលឿនជាងមុននិងគ្រប់ទីកន្លែងវាក៏មានមុខងារ Gesture អាចប្រើបានកាន់តែស្និទ្ធនៅក្នុងពេលថតរូបដូចជាចុច2ដងសម្រាប់បើកមុខងារកាមេរ៉ាបន្ទាប់មកចុចលើវាម្ដងសម្រាប់ថតចុចនឹងក្រវាឆ្វេងស្ដាំទៅលើការ Next ឬ Preview Feature ថតនឹងចុចក្រវាឡើងលើចុះក្រោមសម្រាប់ផ្លាស់ប្ដូរកាមេរ៉ាមុខនិងកាមេរ៉ាក្រោយជាដើមវាក៏អាចប្រើនៅក្នុងពេលមើលវីដេអូនៅលើ YouTube ព្រមទាំងអាចប្រើប្រាស់ជាមួយនឹងកម្មវិធី Microsoft Office បានយ៉ាងរលូននៅក្នុងជំនាន់នេះទៀតផងថ្មក៏ជាចំណុចសំខាន់មួយផងដែរដែល Samsung បានអះអាងថា Note 10 Series របស់ខ្លួនអាចប្រើបានពេញមួយថ្ងៃដោយគ្មានបញ្ហាទៅលើមុខងារប្រើប្រាស់យ៉ាងសម្បូរបែប Note 10មានថ្មទំហំ 3500 mAh និង Note 10 Plus មានថ្មទំហំ 4300 mAh វាទាំងពីរមានមុខងារសាកថ្មបានលឿន Supercharge ព្រមទាំងមានបច្ចេកវិទ្យា Wireless Power Sharing នៅក្នុងការផ្ទេរថាមពលថ្មទៅកាន់ឧបករណ៍ដទៃទៀតផងនៅមានទៀតមិនទាន់អស់ទេត្រកូល Note ទាំងពីរនេះក៏មានបច្ចេកវិទ្យា Scan ស្នាមម្រាមដៃនៅលើអេក្រង់ដែលដំណើរការរបស់វាក៏បានលឿនល្អអាច Scan មុខសម្រាប់ដោះសោបានមាន Speaker ប្រភេទ Stereo លើក្រោមដែលអាចបញ្ចេញសំឡេងបានខ្លាំងនិងងំល្អព្រមទាំងមានអាក្រក់ការពារទឹកប្រភេទ IP68 ទៀតផងតែអ្វីដែលសែននោះគឺវាពុំមានរន្ធកាស 3.5 មីលីម៉ែត្រទៀតឡើយសម្រាប់ខ្ញុំផ្ទាល់ត្រឹមការចាប់កាន់តេស្តនៅក្នុងរយៈពេលខ្លីនេះអាចនិយាយបានថាបើសិនជាឲ្យខ្ញុំរើសខ្ញុំប្រកាសជាយក Note 10 Plus ហើយព្រោះវាមានចំណុចល្អច្រើនបើធៀបជាមួយទៅនឹង Note 10ធម្មតាជាពិសេសគឺទៅលើសមត្ថភាពអេក្រង់ទំហំ RAM និងទំហំថ្មប៉ុន្តែអ្វីដែលធ្វើឲ្យខ្ញុំខកចិត្តខ្លាំងទៅលើ Note 10ធម្មតានោះគឺ Samsung ទម្លាក់អេក្រង់របស់ Note ត្រូវហើយត្រកូល Note មកត្រឹម Full HD Plus ដែលវាពិតជារឿងមួយដែលធ្វើឲ្យខ្ញុំពិបាកយល់សម្រាប់វីដេអូ Hand on និង Impression របស់ត្រកូល Galaxy Note 10ទាំងពីរម្ដងនេះខ្ញុំមានតែប៉ុណ្្នឹងទេទៅលើវីដេអូបង្ហាញលក្ខណៈសម្បត្តិពេញលេញក្រុមការងាររបស់យើងក៏ដូចជាចនសៃនឹងធ្វើវាឲ្យកាន់តែល្មិតជាងនេះនឹងហើយបើសិនជាអ្នកមានចំណាប់អារម្មណ៍ទៅលើត្រកូល Note ទាំងពីរនេះ Samsung បានដាក់ឲ្យកម្ពស់ហើយដោយទៅលើ Galaxy Note 10 RAM 8GB អមផ្ទុកទិន្នន័យ 256GB មានតម្លៃ$899និង Note 10 Plus មាន RAM 12GB និងអមផ្ទុកទិន្នន័យ 256GB មានតម្លៃ$1,059ដោយអ្នកនឹងទទួលបានកាដូបន្ថែមនៅក្នុងកំឡុងពេលកម្ពស់នេះផងដែរអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះបើសិនជាពេញចិត្តកុំភ្លេចចុចលើរូបមេដៃនេះមួយផងហើយខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅក្នុងវីដេអូក្រោយជាបន្តទៀត